ថ្មីទៀតហើយណាទីខ្ញុំធ្វើធ្វើធ្វើធុងទៀតហើយបងប្អូនខ្ញុំអត់ឲ្យទេព្រោះដោយសារមូលហេតុតែមួយគត់គឺចោតប្រកាន់ប្រពន្ធអ្នកណាដូចប្រពន្ធខ្ញុំចោតប្រកាន់ប្តីគ្រប់សពបែបយ៉ាងខ្ញុំឧទាហរណ៍ទូរស័ព្ទឬក៏បូបលុយអីក៏ដោយមកពីក្រៅឬក៏ចូលបន្ទប់ទឹកអីយកមកតែខ្លួនឯងដាក់តាណាតណីវិញតែខ្លួនឯងមកប្រាប់ថាចេះអឺអូនឲ្យបងឯងហើយណាអូនឲ្យបងឯងហើយបងឯងជួយកាន់អូនមិញហើយឥឡូវទៅណាអឺហើយឡើងឡើងយកតែខ្លួនឯងនិយាយទៅចាប់បានប៉ុន្មានដងអារឿងថាឲ្យបងឯងហើយនឹងតែតាមពិតខ្លួនឯងនៅដាក់ច្រឡំដៃខ្លួនឯងហើយមកមួម៉ៅតងតាំងដាក់ខ្ញុំបងប្អូនឥឡូវទាខ្ញុំធ្វើធំខ្ញុំអត់ឲ្យធ្វើហេតុអីបងប្អូនហ្នឹងអត់ព្រោះខ្ញុំខ្លាចបាត់អាស៊ីលីកូនមកប្រាប់ខ្ញុំថាបងអូនឲ្យបងឯងហើយ បាត់គឺឧស្សាហ៍ប៉ាយើងហត់ពីដៃមួយមកដៃមួយបានណាបាត់អានេះមានន័យថាបើឯងធ្វើអីក៏វាបាត់អាហ្នឹងទៅមួយ ខ្ញុំខ្លាចតែអាអាអា style នេះអូនឲ្យបងឯងហើយណាអត់ឲ្យធ្វើអត់ឲ្យធ្វើចែកកូនបងចែកកូនបងអើយធ្វើអីណា គួយបនលោកតា បងហ្នឹងហើយ ឲ្យស្អែកកូនចៅធ្វើរឿងឲ្យសមបំណង ធ្វើចង់ធ្វើអីដល់ថ្នាក់អង្គុយបនលាក់ទូរស័ព្ទបង កាត់សក់ឲ្យស្អាតដូចគេ អូទៅកាត់សក់អីអត់ មានតែអ្នកកាត់សក់ហើយចង់ស្អាតដូចគេមុខខ្លួនឯងដូចប៉ែតែកាត់សក់គេមុខដូចអសវីមិនយកអារម្មណ៍ហ្នឹងកំងជាងអញ្ចឹងតែចេញមកមុខប៉ែវរហូតអត់ដែរស្អាតដូចគេអញ្ចឹងឯនឹងបនលោកតាប្រកាសមកស្អាតដូចគេនឹងសែនមន់ឲ្យមួយ អូថ្មីទៀតហើយបងអូនមកកាត់សក់សុទ្ធសុទ្ធបនលោកតាអូយស្អីនិយាយជ្រុលណាបាច់ចែកូនបងបងប្អូននេះគាត់តែអត់តែម្នាក់ឯងកន្លែងបាញ់ឬកន្លែងមុជអូនកន្លែងទិញយ៉ាងហ្នឹង នៅកំងតាមផ្លូវមក ហ៎ នៅកំងតាមផ្លូវមកទៀត ទិញឬក៏ងូចគេថាផ្លែអារម្មណ៍បងប្អូននិយាយទៅមួយថ្ងៃគេបាញ់មួយក្លិនតែប្តីហ្នឹងមានអារម្មណ៍ថាចេះដូចនៅមួយប្រពន្ធ10នាក់អញ្ចឹង អឺប៉ណ្ណាល្វែបត់កទៅក្រោយលើពីងគុំយូគុំរើយអើយ ចូល ចាយ ទៅ នៅខំ ចូល ធម្មតាអើយរកមួយពីបីគុំនេះដីកាន់មិនរកក្រំរកនឹកតែមានខេតែប្រោខបណ្ណាមួយជាយ៉ាងមួយគឺជាព្រះលែងសិនវ ហ្វេនពូពាក់នេះចំ បនតែក្បនគឺមិនវមានកែមានរែងស្អាតណាស់ខនេះខជាល្អសាសពអូនេះស្កខំមិនវអីល្ង ai có mà phải cũng bên ai cũng không sai nhưng mà cái thăm mày không sai không sai nhưng mà រកមួយពីបីគុំនេះដីកាន់មិនរកក្រំរកនឹកតែមានខេតែប្រោខណាមួយជាយ៉ាងមួយ អូបោកក្បាលបាត់អឺយំម៉ែឲ្យប្រពន្ធកូនបងបងប្អូនហើយជីឡានតាមខេត្តហើយប្រពន្ធណាគេដូចប្រពន្ធខ្ញុំអត់នេះហើយលេងម៉ែកញ្ចិកកញ្ចប់ឯលោកអើយអានេះញ៉ាំឬក៏យ៉ាងយ៉ាងណាអូនមើលទៅញ៉ាំឬក៏យ៉ាងណា យើងញ៉ាំអញ្ចឹងដើម្បីបង្កើនហិរញ្ញវត្ថុប្តីដើម្បីឲ្យហិរញ្ញវត្ថុមានចលនាកុំឲ្យនៅតែមួយកន្លែង បងប្អូនណានេះជីតាមផ្លូវញ៉ាំប៉ុណ្ណឹងហើយតិចទៀតចាំមើលទាំងអស់គ្នាថាមានរឿងកាត់ឡើងខ្ញុំដឹងថាប្រពន្ធខ្ញុំបន្ទាប់ពីហ្នឹងហើយគាត់នឹងធ្វើអ្វីបន្តទៀត ញ៉ាំអត់ខ្លាចធន់ ឥឡូវឡើងជ្រុញបងប្អូនចូលកាត់សក់ហើយស៊ូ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  ទៅឈឺនោមចោលមួយសិន អូយគេស្អាតស្អាតបងប្អូនកាត់ហើយបងប្អូនគេស្អាតស្អាតទៀតកន្លោះមកមុខចំគេជឿជាក់គេបងប្អូនគេជឿជាក់ដើរចូលប្រោនមកគេធ្វើដល់ទៅគេទៅកាត់សក់ថ្មីស្អាតគេឆ្លោះមួយខ្យល់ គឺឡើងខ្សែមើលខ្យល់វាប៉ើងអូយឈ្លាននេះអាខ្យល់ គឺថាខ្យល់នេះឈ្លាននេះគេ ឡើងបាត់មូតសត្វគេអស់ អូយគេទៅអ្នកទៅកាត់សក់ណាសម័យខ្យល់តែឆ្លោះមួយ ហេណាជិះតែគេញ៉ាំតែ គេគេគេទៅដេកនៅតាមឡានបងប្អូនស្ដាច់ដេកតាមឡានហើយលោកអើយស៊ីឲ្យដេក បាក់មកយិជិះ មានខូចទេបងប្អូនអេតែហែកបុកគេមក ចាក់តិច អឺ ពេលយើងដេក អូយយោកៃអូចាប់បាត់ ដេកស្រួល ទិញគេលោលោទាំងអស់ហ្មង អត្ថប្រយោជន៍ បងប្អូនមកដល់កំពង់ចាមគេ គេដល់មកគេគេនឹកឃើញអនុស្សាវរីយ៍គេហើយគេនិយាយប្រវត្តិស្នេហាគេឲ្យខ្ញុំស្ដាប់បងប្អូនឥឡូវនិយាយមើលខ្ញុំសើចចង់ងាប់ កុំសត់ជាងរឿងជប៉ុនពេលវាឡើងអឺអីគេលកាកុំសត់ហ្នឹង ម៉េចនិយាយមើលចំ កាលនៅនៅរៀនដល់ពេលទៅមានស្នេហាហើយយើងខ្វល់យកអត់មានទូរស័ព្ទប្រើពេលយើងអត់មានទូរស័ព្ទប្រើអញ្ចឹងមានពួកម៉ាអូនម្នាក់ដែលគាត់មានទូរស័ព្ទប្រើហើយសង្សារអូនអតីតសង្សារអូនកាលហ្នឹងក៏គេមានទូរស័ព្ទប្រើដែរដល់ពេលអូនអត់មានទូរស័ព្ទទេអញ្ចឹងអូនចង់និយាយអីតតែអូនទៅប្រាប់ពួកម៉ាអូនឲ្យគេទេនិយាយទូរស័ព្ទមួយគ្នាដល់ពេលគេនិយាយមួយគ្នានិយាយចុះនិយាយឡើងម៉ាក់ទឹកក្រោយគេឡើងនិយាយមួយអូនទាំងពីរនាក់ហ្មងទាំងពួកម៉ាក់អូនតែអតីតសង្សារអូនណាអូនចេះចង់ចអូយអញទៅធ្វើអីឲ្យគេខឹងអញទៅធ្វើអីគេខឹង 4ថ្ងៃក្រោយមកគឺជីបដាលគ្នាកាត់តាមមុខផ្ទះខ្ញុំគេស្រឡាញ់គ្នាតាំងពីអង្ការអីអត់ដឹងអាលេងខូចចិត្តណាស់ សត់ជាងរឿងជប៉ុនទៀតអូនណា អើយបងឯងយើងទុកចិត្តលើគេចុងក្រោយគេមិនមែនទៅនាំពាក្យយើងណាគេគេនិយាយពាក្យក្នុងចិត្តគេញ៉ែគ្នាហ្នឹងខូចចិត្តស្លាប់ឯងនិយាយទៅបើក្បាលមកប្រោបោកតាំងពីដំបូងមកដល់ បាយចានអត់តលេង មិនអើមិនតាមបងបងអឺបងអើបងមិនដឹងបងវាឈូ នេះនេះវាអេមកនេះหนึ่ง បាទបងប្អូននេះថ្ងៃនេះនាំអាកាម៉ាប់មកទិញអាទិះរុញនៅសាខា Baby Outlet នៅផ្លូវ271បងប្អូនអើយធ្ងន់ពេកបងប្អូនទៅខែម្ដងម្ដងវេទនា3ពេកហត់អាចង់បាក់ដៃទាំងប្តីទាំងប្រពន្ធអញ្ចឹងអត់កើតទេនាំមកទិញអាទិះមួយឲ្យបែមិនតាន់បានចូលមើលឬអាទិះហងនេះគាត់ចាប់ចិត្តអាកង់នេះបងប្អូន អូយកង់ដោជើងនៅតំណងបងប្អូន brand Lamborghini ហើយគាត់3ជីតំណងមកគាត់នេះបងប្អូនអាទិះដែលយើងរើសណានេះមើលទៅប្រហែលជាពេញចិត្តអាមួយនេះហើយព្រោះហើ3 4នាទីហើយចូលចិត្តមកទិញនៅហ្នឹងបងប្អូនវាសម្បូរបែបវាងាយស្រួលរើសមានច្រើនម៉ូតច្រើនម៉ាកឲ្យយើងអញ្ចឹងណាហើយអាទិះនេះដែលខ្ញុំរើសនេះដែរវាស្រួលបត់បែនបានដាក់ចូលឡានអីយកទៅខេតស្រួលបងប្អូនហើយយកទៅទៅមិនសូវហត់យើងនេះបានរុញបានអីចឹងខ្លះទៅលោកអូយកំាប់ណាស់ហើយអាកង់នេះរុញដៃតែមួយក៏បានអញ្ចឹងណាវាស្រួលអញ្ចឹងក៏សម្រាប់ចិត្តយកអានេះ ហើយមិនទាន់អស់ចិត្តទេបងប្អូនអាកូនពៅនេះនេះខូចអាឡានកង់4នេះអូអត់ព្រមទៅផ្ទះហងបងប្អូននេះគ្រាន់តែឃើញភ្លាមឡើងផ្លែតបងប្អូនអូហើយនេះឃើញដាក់គាត់ជី អានេះគាត់ជន់ជើងជីខ្លួនឯងបងប្អូនខ្ញុំអស់សំណោចមែនតើមកគេអស់សំណោចគ្រប់គ្នាអឺអាឡាននេះយើងអាចមានពេលលេបជាក៏បានដែរបងប្អូនបជាឲ្យគាត់ជីតែនេះខ្ញុំចង់ឲ្យគាត់ជន់ខ្លួនឯងឲ្យគាត់ជន់គាត់ជន់នឹងជើងហ្នឹងឲ្យគាត់ទៅមុខខ្លួនឯង អូយតំណងបងប្អូនអានេះមួយវិញទៀតបងស្រីគាត់សួរទិញនៅណាហ្នឹងណានេះអាមួយនេះហិតតាតំណងតម្លៃវា65បងហើយទីតាំងទិញខ្ញុំទិញនៅ Baby Outlet សាខា271ហ៎បងបងប្អូនបងអាចទៅរកមើលនៅហ្នឹងបានបងសវណ្ណសម្បូរបែបមែនពិតជាសម្បូរបែបមែនខ្ញុំហើអាទៀសហើហើឡើងវែងបងប្អូនច្រើនពេកហើយស្អាតស្អាត